បាទសម្រាប់ promotion បាទសម្រាប់លក្ខខណ្ឌបង់រំលោះពុកម៉ែបងប្អូនចូលរួមមុន 30% មានការបញ្ចុះតម្លៃជូន 3000 បាទហើយនឹងមានការថែមជូនជាម៉ូតូ Honda Scorpio មួយគ្រឿងហើយចំពោះលក្ខខណ្ឌបង់ផ្ដាច់យើងមានការបញ្ចុះតម្លៃជូន $10000 និងមានការថែមជូនរថយន្តមួយគ្រឿងផងដែរបាទហើយតែបើយើង free ការកាត់ប្លង់ឬផ្ទេរកម្មសិទ្ធិជូនលក្ខខណ្ឌផ្សេងៗបាទបានអនុវត្តដូចជាបាទការ free របង4ជ្រុងបាទ free កាត់ប្លង់រឹង free ម៉ាស៊ីនទិញទូទឹកកក free ឡានគ្រឿងសម្រាប់លក្ខខណ្ឌ